ាទគ្រូសាងកំចងរៀននៅជា live stream នៅខេត្តកំពង់ចាមខ្ញុំបាទក៏ជាជ័យវិធីសិលបង្កើផ្នែកទី12ផ្នែកគណិតវិទ្យាលេខ1ទូទាំងប្រទេសផងដែរខ្ញុំបាទពិតជាមានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងឡើងដែលបានទទួលនៅជ័យវិធីមួយនេះខ្ញុំសូមផ្ដាំផ្ញើដល់សិស្សានុសិស្សទាំងអស់ដែលមានបំណងចង់ទទួលបានជ័យវិធីផ្នែកគណិតវិទ្យាសូមសិក្សារៀនសូត្រឲ្យបានខ្លាំងក្លាទាំងនៅសាលានិងនៅផ្ទះដោយនៅសាលាខិតខំស្ដាប់លោកគ្រូអ្នកគ្រូគាត់បង្រៀននិងនៅផ្ទះខិតខំចាជ្រាវឯកសារនានាមិនថាជាភាសាបរទេសឬក៏ភាសាខ្មែរដើម្បីធ្វើជាឯកសារសម្រាប់រៀនសូត្រនិងព្យាយាមធ្វើលំហាត់ឲ្យបានច្រើនតាមដែលអាចធ្វើបាននេះខ្ញុំឈ្មោះតៃហៃលីជាសិស្សរៀននៅសាលាសមរភូមិទីតាំងក្រុងតាខ្មៅទី2នៃខេត្តកណ្ដាលថ្ងៃនេះនឹងខ្ញុំពិតជាមានកិត្តិយសជាច្រើនឡើយដែលបានជួបជាសិស្សពូកែអសសិលខ្មែរទី12ចំណាត់ថ្នាក់លេខ1ទូទាំងប្រទេសប្រចាំឆ្នាំសិក្សា2019អឺនៅក្នុងការទទួលបានជ័យលទ្ធផលនេះគឺការឡើងចេញពីកតាខ្លួននាងខ្ញុំផ្ទាល់គឺមុនប្រឡងនាងខ្ញុំបានខិតខំសិក្សាស្វែងយល់ពីអសសិលនីមួយៗបានយ៉ាងច្បាស់លាស់ហើយនាងខ្ញុំចំណាយពេលវេលាជាច្រើនរយៈពេល3ទៅ4ម៉ោងនៅក្នុងមួយថ្ងៃសម្រាប់សរសេរតែងសេចក្តីដើម្បីពង្រឹងនៅល្បឿននិងអត្ថន័យនៃការសរសេរហើយកតាគ្រីទី2នោះគឺកតាគ្រួសារដែលគ្រួសារនាងខ្ញុំតែងតែគ្រប់គ្រងលើកទឹកចិត្តហើយជំរុញនាងខ្ញុំឧបត្ថម្ភទាំងសម្ភារៈទាំងថវិកាជ្រើសរើសទាំងសាលាល្អដោយនាងខ្ញុំបានសិក្សាហើយជាពិសេសគឺលោកគ្រូនាងខ្ញុំដែលឈ្មោះនុតវុធីដែលគាត់ពិតជាមានបទពិសោធន៍ជាច្រើននៅក្នុងការបណ្ដុះនៅសិស្សពូកែពីព្រោះសិស្សគាត់ជាប់សិស្សពូកែអសសិលខ្មែរជាច្រើនជារៀងរាល់ឆ្នាំហើយនៅក្នុងឆ្នាំនេះនាងខ្ញុំក៏មានកិត្តិយសមួយដែរនៅក្នុងការជាប់មួយនេះហើយនៅក្នុងកតាទី3គឺកតាចុងក្រោយនោះគឺកតាបរិស្ថានបរិបទសង្គមដែលប្រទេសកម្ពុជានៅក្នុងសកសន្តិភាពដែលអាចផ្ដល់ឱកាសឲ្យពួកខ្ញុំជាសិស្សានុសិស្សអាចមានឱកាសស្ខិតខំសិក្សាប្រឹងប្រែងរៀនសូត្រអស់ពីសមត្ថភាពហើយជាបណ្ដាំចុងក្រោយដើម្បីទទួលបានជ័យលាភីនៅឆ្នាំក្រោយក៏ដូចជាឆ្នាំក្រោយៗទៀតនាងខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាក៏ដូចជាសិស្សរួមចំណោទចំនួនគ្រប់ចំនួនត្រូវតែស្ខិតខំសិក្សារៀនសូត្រហើយត្រូវតែខិតខំស្វែងយល់អក្សរសិល្ប៍នីមួយៗខិតខំចំណាយពេលវេលាជាមួយនឹងអ្វីដែលយើងគួរធ្វើនិងមិនគួរធ្វើហើយយើងត្រូវតែជឿជាក់លើខ្លួនឯងកុំភ័យសំខាន់សមត្ថភាពយើងមានប៉ុណ្ណាយើងបញ្ចេញឲ្យអស់គ្មានទេវតាឯណាមកជួយយើងបានទេដូច្នេះបងប្អូនទាំងអស់គ្នាត្រូវតែជឿជាក់លើសមត្ថភាពខ្លួនឯងខិតខំប្រឹងប្រែងឲ្យមានសមត្ថភាពនិងទទួលបានជោគជ័យនៅពេលអនាគតសូមអរគុណ